ជនសង្ស័យម្នាក់ក្នុងចំណោមបព្វពួកដែលកិច្ចខ្លួនត្រូវបានសមត្ថកិច្ចក្រុងតាខ្មៅឃាត់ខ្លួនកាលពីវេលាម៉ោង8យប់ថ្ងៃទី7ខែតុលាម្សិលមិញក្រោយពីពួកគេបានធ្វើសកម្មភាពជិះម៉ូតូស្រែកលោឡាពេញភូមិនិងប្រើដាវគម្រាមសម្លាប់មនុស្សលោកវរៈសេនីតូសម្បុតបណ្ឌិតអធិការក្រុងតាខ្មៅថាជនសង្ស័យមានឈ្មោះវ៉សុកណាភេទប្រុសអាយុ27ឆ្នាំត្រូវបានឃាត់ខ្លួននៅចំណុចភូមិព្រែកសំរោង1សង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមុនកើតហេតុជនសង្ស័យនឹងតពួក2នាក់ទៀតបានផឹកស្រាស្រវឹងហើយនាំគ្នាជិះម៉ូតូស្រែកលឡានិងបានគំរាមសម្លាប់យុវជនម្នាក់ដែលនៅក្នុងភូមិជាមួយគ្នារួចក៏ជិះម៉ូតូទៅបាត់លុះមួយសន្ទុះជនទាំង3នាក់នោះក៏ជិះត្រឡប់មកវិញទៅត្រូវសមត្ថកិច្ចស្ទាក់ចាប់ជាប់បានម្នាក់រីឯ2នាក់ទៀតបានគេចខ្លួនបាត់ស្រមោលក្រោយការហេតុជនសង្ស័យរួមទាំងវត្ថុតាងដាវសាមរ៉ៃចំនួន2ដាំត្រូវបានបញ្ជូនទៅឃុំខ្លួនជាបណ្ដោះអាសន្នរងចាំចារងចាំការកាត់ក្តីកាត់តាមផ្លូវច្បាប់ចាកាត់ទោសណាបាទគឺដាវសាមរ៉ៃដូចនៅតែមានរហូតកន្លងមកនៅតែមានករណីក្មេងស្ទីវមានដាវសាមរ៉ៃមានអីនៅតាមភូមិវិញណាប៉ុន្តែឃើញថានៅតែមានទោះបីជាមានការបង្ក្រាបក្មេងទំនើបយ៉ាងណាក៏ដោយហើយដាវសាមរ៉ៃខ្ញុំជឿថាមិនច្រើនទេឬក៏ច្រើនពេកបានជាបង្ក្រាបជាអស់អញ្ចឹងណាយើងសង្ឃឹមថានឹងមានការវិធានការពង្រឹងមែនទែនសម្រាប់អាជ្ញាធរភូមិបាទសន្តិសុខភូមិក៏ដូចជាអាជ្ញាធរពាក់ព័ន្ធទាំងអស់គឺត្រូវតែពង្រឹងទៅមិនការពារសុខសវត្ថិភាពជូនដល់ប្រជាពលរដ្ឋយើងដឹងថាពួកគាត់ជាយើងលំបាកហើយក៏ប៉ុន្តែយើងឃើញថាទោះបីជាយើងលំបាកក៏នៅតែកើតមានដែរអញ្ចឹងទេប្រជាពលរដ្ឋយើងគាត់មានការព្រួយបារម្ភណាស់ពីរឿងបញ្ហានឹងយើងសង្ឃឹមថាមានការពង្រឹងបន្ថែមទៀតពាក់ព័ន្ធទៅនឹងការធ្វើម៉េចឲ្យពួកគាត់រៀងចាល់តែម្ដងបាទ